វិស័យបរិស្ថានដែលនៅក្នុងនោះយើងឃើញថាក្រសួងបរិស្ថានបានធ្វើការអំពាវនាវឲ្យប្រជាជនទាំងអស់ឈប់ហូបសាច់សត្វព្រៃនិងផលិតផលសត្វព្រៃហើយត្រូវនិយាយថាទេចំពោះសាច់សត្វព្រៃនឹងចូលរួមនៅក្នុងកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលនៅក្នុងការប្រឆាំងទៅនឹងចំនួនសត្វព្រៃខុសច្បាប់ ក្រសួងបរិស្ថានទីភ្នាក់ងារជំនួយអាមេរិក USAID អង្គការមូលនិធិសកលសម្រាប់ធម្មជាតិWWF កម្ពុជាអង្គការសមាគមអភិរក្សសត្វព្រៃWCA អង្គការអភិរក្សអន្តរជាតិ CI អង្គការសត្វព្រៃនិងរុក្ខជាតិអន្តរជាតិ JAFFI អង្គការជីវិតធម្មជាតិនៅកម្ពុជានិងអង្គការសម្ព័ន្ធសត្វព្រៃនិងធម្មជាតិនៅថ្ងៃទី22ខែមិថុនាឆ្នាំ2022បានរួមគ្នាចាប់ផ្ដើមយុទ្ធនាការផ្លាស់ប្ដូរឥរិយាបថសង្គមលើកទី2ដើម្បីការពារប្រៃឈើនិងសត្វព្រៃនៅកម្ពុជា
ដែលផ្ដោតលើការកាត់បន្ថយការទិញនិងការហូបសាច់សត្វព្រៃដោយសារការហូបសាច់សត្វព្រៃអាចប៉ះពាល់ដល់សុខភាពនិងជំរុញឲ្យមានការប្រមាញ់សត្វព្រៃយុទ្ធនាការទី2នៅក្នុងចំណោមយុទ្ធនាការចំនួន3ដែលផ្ដោតខ្លឹមសារនិងសារៈចានឹងសារកលឹះតាមរយៈប្រព័ន្ធពហុផ្សព្វផ្សាយដើម្បីគ្រប់គ្រងយុវជនឲ្យខ្លាយទៅជាជើងឯកបៃតងគំរូក្នុងការផ្លាស់ប្ដូរអេរីយ៉ាបត់និងការអនុវត្តប្រកបដោយជោគជ័យរបស់ពួកគេជំវិញទៅនឹងកិច្ចការពារធនធានធម្មជាតិរបស់កម្ពុជាលូរីឆាឆិនប្រធានការិយាល័យកំណានសេដ្ឋកិច្ចប្រកបដោយចេរភាពទីភ្នាក់ងារជំនួយអាមេរិកយូសេតបានមានប្រសាសន៍ថាសត្វព្រៃគឺជាផ្នែកមួយដ៏សំខាន់នៃមរតកជាតិរបស់ប្រទេសកម្ពុជានិងដើរតួនាទីយ៉ាងសំខាន់នៅក្នុងការធានាសេវាកម្មប្រព័ន្ធអេកូឡូស៊ីដែលផ្ដល់អត្ថប្រយោជន៍ដល់ប្រជាជននិងសេដ្ឋកិច្ចយើងសង្កេតថាការបង្កើនការយល់ដឹងអំពីសារៈសំខាន់នៃជីវៈចម្រុះនិងលើកទឹកចិត្តដល់ប្រជាពលរដ្ឋកម្ពុជាបន្ថែមទៀតក្នុងការការពារសត្វព្រៃគ្រប់ភាគីពាក់ព័ន្ធទាំងអស់ចូលរួមសហការពង្រឹងការយល់ដឹងជាសាធារណៈក្នុងគោលដៅផ្លាស់ប្តូរអរិយប័ត្រដើម្បីការពារប្រៃឈើនៅសត្វព្រៃតាមរយៈការផ្សព្វផ្សាយសារគន្លឹះសំខាន់ៗស្ដីពីការកាត់បន្ថយតម្រូវការទិញនិងហូបសាច់សត្វព្រៃដើម្បីចូលរួមការពារប្រៃឈើនិងសត្វព្រៃនិងធានាចេរភាពនៃជីវភាពរស់នៅរបស់សហគមន៍អាដាមនេតភត្រារដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យក្រសួងបរិស្ថានបានគូបញ្ជាក់ថាប្រជាជនកម្ពុជាគ្រប់រូបទាំងក្មេងនិងចាស់មានភារកិច្ចរួមមួយក្នុងការអភិរក្សនិងការពារធនធានធម្មជាតិដ៏មានតម្លៃរបស់យើងក្រសួងបរិស្ថានអំពាវនាវឲ្យប្រជាជនទាំងអស់ឈប់ហូបសាច់សត្វព្រៃនិងផលិតផលសត្វព្រៃផ្សេងៗទៀតយើងទទូចឲ្យប្រជាជនកម្ពុជាទូទាំងប្រទេសនិយាយថាទេចំពោះសាច់សត្វព្រៃនិងចូលរួមនៅក្នុងកិច្ចប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការប្រឆាំងទៅនឹងចំនួនសត្វព្រៃខុសច្បាប់ក៏ដូចជាចូលរួមនៅក្នុងការអភិរក្សធនធានធម្មជាតិរបស់ព្រះរាជាណាចក្រកម្ពុជាយើងយុទ្ធនាការនេះក៏ជាផ្នែកមួយនៃយុទ្ធនាការអន្តរជាតិដែលដឹកនាំដោយក្រសួងបរិស្ថានសហការជាមួយនឹងអង្គការមូលនិធិសកលសម្រាប់ធម្មជាតិ WWF កម្ពុជាទីភ្នាក់ងារជំនួយអាមេរិក USAID អង្គការសមាគមអភិរក្សសត្វព្រៃអង្គការអភិរក្សអន្តរជាតិអង្គការសត្វព្រៃនិងរុក្ខជាតិអន្តរជាតិអង្គការជីវិតធម្មជាតិនៅកម្ពុជានិងអង្គការសម្ព័ន្ធសត្វព្រៃនិងធម្មជាតិនិងសហគមន៍មូលដ្ឋានយុទ្ធនាការអន្តរជាតិបានចាប់ផ្ដើមពីខែមីនាឆ្នាំ2022មានគោលបំណងលុបបំបាត់ការប្រើអន្ទាក់គ្រប់ប្រភេទការជួញដូរនិងបញ្ចប់តម្រូវការសត្វព្រៃនិងផលិតផលធ្វើពីសត្វព្រៃផ្សេងៗទៀតនៅកម្ពុជាយុទ្ធនាការអន្តរជាតិនេះនឹងបញ្ចប់នៅក្នុងខែវិច្ឆិកាឆ្នាំ2022ដោយផ្ដោតលើខេត្តចំនួន6គឺខេត្តស្ទឹងត្រែងព្រះវិហារក្រចេះមណ្ឌលគិរីកំពង់ធំនិងខេត្តរតនគិរី